萨吉嘎了，ขอไอ้ยาขอไตรคอกลมป้องปะปะปะปางโอปางโอปางปางเพียงปอโอปออดเต๋อยาวเว้ยปะปะจึงบอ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 สระอานเออปะจึงบอสระอานเออลานลานปะจึงบอปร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 านี่ปูตราก็มันตอบเปียโมตราไอ้เปียมี่เอาหันเอาเยื่อนะนี่ก็จึงโยก็จึงโยก็โยก็โยก็จับด้วยก็โยก็โยคลอคลุก็โยคลุเออตายแล้วขอมาลงไอ้ปองใช้ไอ้ปองไปเรียนตั้งนี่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 ชอบขยอขยอขยอเอาไปเรียนแต่รำคาญไม่เท่าไหร่บันชอบขยอขยอขยองอขยองแต่บุ้ยแต่โอขยอขยองอขยองนี่นี่เขาเขาไปปลาไปปลาไปปลาไปปุกไปปุกมาใหม่ไปเรียนมันยังไปเรียนเก้ามันมือฉันก็ชอบมันชอบเลยอำเภอเท้าเตี๊ยบนี่เต้าเฮ้ยงอเคลียเต้าเอาคนเรียนเต้าเจ้าบันชอบเท้าเตี๊ยบมาตุลก็កូនស្រឡាញ់ការសិក្សាណាខ្ញុំខ្ញុំអសោតកូនទូធំបណ្ណាទៅលោកឯងកូនប្រប៉ាត់មិនមានដៃថារៀនច្រើនចម្រើនអាយុតែឪឲ្យកូនឯងទៅរស៊ីនោះចុះសមុទ្រនោះជាមួយតាស្លេកយោអីឯងណោចុះសមុទ្រឯងនឹងនិយាយចង់ស៊ីឆ្លាមឆ្លាមចង់ស៊ីប្កងប្កងចង់ស៊ីឆ្ដោឆ្ដោអើណាវិញនោះប្រកូនមិនបានស្រាប់ឪប្រាប់ឆ្លាមឆ្លាមណាងមុនឆ្លួជាមួយឆ្លាមពីបែងឯងជន់បាត់ខឹងវាហងថៃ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 តាណាឲ្យខ្ញុំតាណាឲ្យខ្ញុំតាណាហៃថៃបានឆ្លួមួយវាឯងកុំមកកាន់អារឿងអំពើបាយមុខនឹងហៃថៃបានតែឆ្លួមួយវាសោះវាស៊ីមនុស្សអត់រើសមុខពេកឥឡូវពុកអាចអាចណាតាកូនចុះកូនមានឪពុកកូនរៀនតាឯងមិនដែលឃើញមុខធំតែខ្លាំងអាអ្នកមីណែអូមិនមិនមិនរៀបចំឲ្យនៅរៀបសួងផ្លេចអូចឹងកំណត់ថោកទៀតមិញចាញ់ពីតានឹងទេកូនអ្នកនាំលៀបនាំតាងយើងឲ្យកូនកុំកុំនិយាយចឹងនាំលៀបកូនមើលចាស់ដូចនោះមុខឡើងដឹកនាំឲ្យមានពន្លឺនៃជីវិតសុភុអូកូនណានឹងឲ្យមានអនាគតទៅយកឲ្យបងទៅថ្ងៃណាថ្ងៃហ្នឹងហ្មងទៅថ្ងៃណាបិទអីអត់ទាន់បានលៀបកូនបានផងឯងអើយវាមិនកូនទៅងាប់កូនទៅរស់លុយសងគុណម្ពុះហើយអេអ្នកញ៉ាំអាអឡឡអពុយគួយសិនអត់មានបាញ់គួយទៅយកបាច់សិនមកយកបាច់មកអើយទៅឲ្យចាប់ទៅកូនតែទៅយកអាវឲ្យហិចទៅធ្វើទៅថ្ងៃហ្នឹងខ្ញុំទៅផ្ដែផ្ដាំគ្រូខ្ញុំថាម៉េចកូនឯងទៅមើលស្ដាយរៀនជីជីកណោតសមុទ្រអលោកគូលេអូនេះលោកអាយណោអើឃើញមកគ្នាស្រស់ស្រស់អូយឃើញមកគ្នាស្រស់ស្រស់សោះកូនឯងហើយកូនឃើញមកគ្នាភ្លាមភ្លាមមកជូនទៅបាអូយមិនដែរមិនដែរកូនមិនដែរមិនដែរមិនដែរមកកូននេះអូនអើយខ្ទាតកូនអត់បងទៅអូយខ្ទាតណាស់កូនហេទៅកូនសឹកបែអូយអាកូនហើយមិនហ្នឹងចូលទៅហេហេម៉ែណាត់កូនណាកូនបើយាយធ្វើកាយវិការកំពុកយល់ដែរធ្វើកាយវិការកំពុកយល់ដែរកូនពុកពុកកូនកាយមកពុកទៅជិះស្ពានហ្នឹងកូនកូនកូនគូសាបាថាគូសានេះផ្ដាំគឺអាក្រក់អាក្រីមែនវៃអើយឥឡូវកុំទៅការទុកជើងលេងតែឯងអើយឯងទៅទៅទៅឯងមកលេងមិនចាញ់ក្រុមរួមឆាឆាអាយទៀងខ្ញុំអាយទៀងអើយត្រាប់ក៏រ៉ាប់រ៉ាប់អាយទៀងខ្ញុំ
អត់ហើយយើងបែកគ្នាហើយកូនទៅណាយអញជើញតែរំចាំងម៉ែវាកុំនៅសំងំអីនេះមកចូលរំវាពីកូនយើងចាចាអញជឿដល់អញទៅបាទបាទបាទមកនឹងទៅបាទកូនទៅពីតែថាបាទមកនៅគាត់អបរកអូនអើយណាតាតារៀបអីវ៉ាន់ណាឡានចិត្តចាញ់ខ្ញុំផងណាហ្នឹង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 ឲ្យវាលេងទឹកលេងអីហ៎ឯងដំខ្លួនណាកូនណាណាកូនណាស្ពីមជាហៀងម្នាក់ម្ជាហៀងកូនស្ពីមម្នាក់ជាហៀងតាតាមកមកកូនតាស្ពីមម្នាក់ជាហៀងកូនដល់ខ្លួនឲ្យត្រង់ត្រូវដំរងតាំងខ្លួនណាក្មេងចោលអង្គុយរឺមួយឆោលេងយើងក្មេងក្មេងរស់ស៊ីចាំអូវឲ្យលៀនណាញ៉ាំម៉ែអើយលបលរស៊ីពេកអើយភ្លេចកូនភ្លេចចៅអស់ទៅហើយថារនោះរតម្នាក់ឯងវាមិនម៉ាយម៉ែអីណាម៉ែអើយឃើញដាទិញទាំងទិញទាំងហ្នឹងម៉ែយូយូដាដូចប្រុសហើយថៃកូនចង់ចង់អីអូតិចកុំនិយាយប្រាប់បានថាចង់បានប្តីចង់អីអត់ទេឯងប្រាប់ហើយម៉ាយមិនមកមិនមកជុំជ្រែងអញមុនសិនអូម៉ែនិយាយចង់និយាយឡើងម៉ែចង់បានប្តីខ្លួនឯងហេអញមានម៉ាយយូរហើយកូនឯងនៅកុំមិនមកលើកកិត្តិយសម៉ែឲ្យម៉ែមានប្តីមុនទៅវាសុខសប្បាយកុំឲ្យខ្មាស់ញាតណាកូនណាឲ្យម៉ែមានប្តីឲ្យឆាប់ឆាប់ទៅកូនអឺគួររធរអានៅពេញហឹងដែរចុះនៅប៉េះបាញ់ដែរម៉ែថាខ្ញុំនឹងចង់បានអីអីចុះកូនឯងចង់ម៉ែមើលខ្ញុំនឹងចង់បានប្តីមែនអើចុះចង់ឲ្យបានអីចុះខ្ញុំចង់បានប្រគុណស្អីគេខ្ញុំចង់បានប្រគុណមួយប្រគុណអាណាម៉ៃហ្នឹងហ្នឹងឯងអូឲ្យចុះចង់បានអីមិនចង់ចង់បានប្រគុណមាសប្រាក់អីក៏មិនចង់ហ្នឹងមិនទៅម៉ែអើយម៉ែមើលរងឯងខ្ញុំបបានណាម៉ែតិចតិចតើតប្រៃតិចតិចតើតប្រៃអើអារឿងហ្នឹងម៉ែគិតគូរយូរហើយតែម៉ែចេះតែរោស៊ីចឹងទៅវាភ្លេចកូនឲ្យកូនម៉ែថាធ្វើប្រគុណហ្នឹងឲ្យកូនឯងណែឲ្យវាត្រឹមត្រូវកុំឲ្យហ្នឹងវាមានអាភាពស្អុយភាយអីដល់គេចឹងវាយើងអនាម័យទៅគេនៅចិត្តខាងយើងហ្នឹងក៏គេរស់នៅចិត្តយើងហ្នឹងវាស្រួលដែរបបាអនាម័យទី1ល្ងឹតទី2បបាក់ប្រពីមពើម៉ែខ្ញុំស្រីផងក៏ដើរចំតចំតូងឯណាទេម៉ែជាពិសេសអភិបយើងហ្នឹងយើងមានប្រគុណអាណាម៉ៃមួយស្រួលតាតាតាយើងយ៉ាងត្រូវតាតាយើងទៅទៅផ្សារម៉ែតាតាទិញតាយោកូនទិញតាយោម៉េចគេធ្វើប្រគុណហ៎ហេទិញអត់ទិញស៊ីម៉ងអីទិញតាយោម៉ែចេះតែនិយាយហ្មងតានិយាយខុសរហូតបីញ៉ាត់ជ្រាបវិញណាអីស្អីគេប្រាប់គេអឺអ្នកតាម្ចាស់ទឹកហ្នឹងណាហើយអ្នកតាម្ចាស់ទឹកអញអ្នកដូនម្ចាស់ដីគួយគួយទៅទឹកទឹកវាត្រូវហូរមកកាត់ដីនាំមកក្ដែងក្ដែងដីហ្នឹងមកហូរទៅទឹកវិញគួយអញចង់ឲ្យបបាក់ចិត្តរឿងអ្នកភូមិអ្នកស្រុកយើងជួនកាលបាត់ដៃបាត់ជើងទៅពីទៅពីហើយដល់ពេលទៅទុកតែឲ្យឯងអ្នកតានឹងហាត់តែឯងផ្ដាច់មុខរហូតមានអ្នកណាអ្នកហាត់អញគេមើលឯងឃើញឯងចម្លងមើលគេភ្លឹះភ្លឹះភ្លឹះគេហើយគេដើរចាញ់រុយឯងហាត់ទីតែថ្ងៃមិនប្រហែលទេណាអាមកចូលគៀក2ម៉ែត្រ3ម៉ែត្រនឹងច្បាស់ណាតិចតិចនឹងតិចតិចនឹងនេះមកតិចអត់ចុកពោះមកទៀតអើមកហើយមកនេះរៀបរឹករៀបរឹកអីរៀបរឹកអូយមិនគេមកបន់អីនេះតែអញបាច់ខឹងមកដៃតែពិតច្មោះហើយតែអីចុះណាគេកាប់ព្រៃអស់ឡើងវាលចេះអូយពេលហ្នឹងអត់កំណត់តាំងពីដើមមកអញដឹងណាមានដែលរកជាប់រកអីនឹងដល់អើអើស្បោលូតបោលូតកូនប្រាំងកូនប្រាំងមកពីអើអាអត់ចាអើអើញ៉ៃអ
យច្រើនដងចកងអឺអឺចកងអឺអឺចកងអឺអឺអឺកុំអើយកុំអូយអូយធូរអើយធូរអើយធូហាយភួងអូយចៃជ្រាមអើយចៃគ្នាអំរងព្រៃពេញព្រៃនឹងមកអេចែកចែកអាយកតមអញមើលកតមអញមិនមែនលុះតែភួយអឺអត់ចាច់អើបើចិច្ចអញនេះវិញវិញអូអានេះតំណងកដៀនយ៉ាងអញឲ្យចុះអាទឹកគ្រឿងលក់ខ្ចីប្រឹកមិញនិយាយពីម្ដុំ2ដុំ3ដុំ4ដុំទាំងនេះអឺអញឲ្យចុកមួយខែទៀតឡូវហើយងាប់ជាប់ជីសពុតអីយើទទួលយកទៅអនុមោទនាទៅជាទៅជាឯងនឹងដាស់អនាម័យអញខំប្រឹងស្រូបទៅឲ្យអស់ទៅកុំឲ្យវាមានក្លិននឹងសាយភាយដល់គេណាស់ថឹងថាអំពើអ្នកណែអ្នកធ្វើអ្នកទទួលអ្នកណែអ្នកធ្វើមានណាអ្នកធ្វើគេអ្នកធ្វើយើងអ្នកចាំទទួលនឹងនេះឡានញ៉ានេះមកល្អជាអំណើចុះលោកតាពីរអ្នកនេះស្អុយម៉េះអញដឹងអីទេបានកាគេធ្វើទាំងព្រឹកមកបាយចុះពីណាគេមកបត់ជើងបត់ដៃអីហ្នឹងដើអឺអាបរិយហ្នឹងអានេះស្អុយលឺដើមមានអារៀកនេះទៀតមើលបន្ទុកអមូលមិនអីទេអាទាត់មិនអីអញអីគេហ្នឹងអាប៉ែនោះប៉ប៉ាហ្នឹងអាដឹងស្អីស្អីហ្នឹងអាយុចំណាស់ហ្នឹងវានៅនឹងតែយើងរើអត់ឃើញទេនឹងលោកតាអត់កូនចៅមកបនបនបនហើយសំពោសំជ័យពីលោកតាគឺថាកូនចៅនៅម្នាក់ឯងទេលោកតាក៏នៅតែឯងណាបុកឃើញនឹងនេះវានៅច្បល់ចូលគ្នាមុខតោមនឹងហ្មងហ่ะកូនចៅហ្នឹងអត់មានឪពុកម្ដាយបងប្អូនទេហើយឃើញអ្នកស្រុកអ្នកភូមិហ្នឹងគេស្រួលគ្រប់គ្នាកូនចៅចង់ស្រួលដែរចង់ស្រួលស្រួលបានតាមកក្បែរក្បែរអ្នកតាទៅអោលោកតាអើយនេះនាងចង់ស្រួលបាច់ចាំបាយលោកតាទេមកញ៉ាំក៏ស្រួលដែរអឺអញស្រួលជាងអេស្រួលជាងអាតប៉ិនោះមើលទៅដូចអត់សូវគ្រប់ទឹកហ្មងអូលោកតាបានគ្រប់លោកតាអើយបើខ្ញុំមិនសូវគ្រប់ទឹកឲ្យមនាងជួយពេញទឹកឲ្យពេញមកមានទឹកអីឲ្យជួយពេញទឹកចិត្តហ្នឹងចិត្តហ្នឹងចិត្តអីគេតិចតិចហ្នឹងតិចហ្នឹងអាឡោះមកសុំពោសុំជ័យលោកតាព្រោះមិនក៏ដែរអត់ទៅបានស្រួលដូចអ្នកស្រុកអ្នកភូមិកូនចៅអស់ចិត្តហើយបែទៅនោះទៅស្រួលម៉ែស្រួលណាស់បែទៅនោះទៅស្រួលឡើងហើយអត់បានអីបានឲ្យលឿនអាខ្ញុំទៅបនខាងនឹងម្ដងណែលោកតាអើយតាំងពីតូចដល់ធំខ្ញុំធំណាស់ទេអាប៉ុណ្ណឹងដែរលឺហងខ្ញុំណែទៅណាមកណាអត់ដែលមានប្រពន្ធគេទេកិលទៅកិលមកតែមុខរបស់គេបោះចោលនិមន្តហ្នឹងថ្ងៃឯងបនផ្លិចកុំដុតទៀនកុំដុតទៀនឆេះខ្ទមអញនៅហើយដាក់រកកន្លែងដោតទៀតខ្ញុំមកធ្វើអីធ្វើទៅអូនកុំដុតដោតឆេះកិលរត់ជួនហើយតាទៀនហ្នឹងទឹកវាស្រក់មកក្តៅហើយខ្ញុំប្រាប់ប៉ះអញរត់ចោលឆាអីតោះអញឯងលើក្បាលលោកតាណាអានេះមានកំប៉ុងជើងធូកអូលោកតាអូលោកតាកែសាតែរឺឆេះសក់កិលលើនេះកុំរឺឆេះសក់កិលលើនេះណែប្រាប់ឲ្យឲ្យក្រោមអត់ជឿអញទេឲ្យនេះលើអញរត់មុនអញប្រាប់វាជាវាជាអូលោកតាខំកាគេបតាក់សិនណាបាទគេដាក់ទៅបាទដូចអូមែនគេបតាក់ទេឯងគេបតាក់ឲ្យបាទគេដុតបតាក់លើស្មាវាណាបតាក់ឲ្យអញនេះលោកកន្លែងបតាក់មិនឃើញស្មាវានោះលោកតានេះមានអូណាមិនវិញអញនេះវិញណាងត់មកអុយពងសាពងសាពងសាអញអត់យកតែកេះលាក់នឹងឯងគឺអញយកតែកេះលាក់បាត់អីអត់ទៀតប្រាប់ហើយតិចតិចនឹង
នឹងនឹងអត់កូនចៅសុំទោសលោកតាអើយទៅផ្សារព្រឹកមិញគ្មានចេកទុំទេទៅកាប់ពីចំការមកលោកតាបន្ទុំខ្លួនឯងផងងាប់ហើយទុកនឹងទៅវាទុំហើយទុកនឹងទៅហាមដល់យកទៅវិញទៅបានហើយនាងអត់ទោសនៅដល់ណានាងនៅភូមិយើងហ្នឹងអូបលាមែនភូមិយើងហ្នឹងនៅដល់ណានេះតែចិត្តហ្នឹងចិត្តហ្នឹងដែលឃើញមិនតែដើរហងដើរដើរណាអូមែនធ្លាប់រត់ខ្ញុំនិយាយថាខ្ញុំនៅម្នាក់ឯងខ្ញុំមិនសូវហ៊ានដើរទេដល់ទៅហ៊ានដើរនេះជាងអូបលាមកដើរដើរមកបាន2នាក់ខ្ញុំអញកាច់ឲ្យកងងខ្ញុំតែស្គាល់ពួកឯងហងអញថានេះមួយនាមដងស្គាល់ហើយកងដើរមួយនាមដងកាច់វាចមាត់ទៅហើយអញមកឯងទៅលេងផ្ទះខ្ញុំដើរទៅខ្ញុំនៅម្នាក់ឯងហ្នឹងអូនេះហេតុណាហូចូលហើយបុយនៅដល់ណានាងនេះនៅចិត្តបែរមុខទៅនោះបែរមុខនេះមកនេះមកចឹងហ្នឹងហើយឈ្មោះអីដែរឈ្មោះស្រីភីមហ្នឹងអូកភីមភីមហ្នឹងហើយអញដែរហើយអាគ្រឿនអើយអីគេគេងលើផ្លូវបងមានណាឃើញទេនេះវាវាមិនសមទេអីហីតិចតិចអត់លងអីមិនទៀនមកឯងចេះចឹងទៀតនៅអូនឯងគេងកាយផ្លូវបងបងបំពីញយកខ្មាស់អញផងណាលោកតាណាដឹងលោកតាស៊ីម៉ងហ្នឹងទីលោកតាមើលឃើញបាទស៊ីម៉ងហ្នឹងអត់បេះដូងតាស៊ីម៉ងទេគេងអីចឹងណាមកខ្ញុំដេកខ្លួនឯងតែរឿងបែរចំណងណាខ្លួនគេទៅបងខាត់តែនោះតិចទៅខាត់បន្តិចទៅឲ្យវាស្រឡះខាត់ឆ្ងាយម៉ែយកយកអីឡងឆ្ងាយទៅវាបិយោលហ្នឹងដេកដេកលើណាដេកកាយផ្លូវបងអញអញខានគឺអាចឹងចឹងយុមកមកទៅកន្លែងខ្ញុំអង្គុយតិចតិចហ្នឹងមកឯងឆាយអូនមើលដួងតារារៀងមកពេញដប់ជប់ឯងអេងមើលដួងតារាទៅអញមើលនេះមានណាមកខ្មៅងឹតហ្នឹងមានផ្កាយមួយផងអឺមកងឹតមែនហ្នឹងនេះគេខ្មៅងឹតអូមានផ្កាយណាមួយងឹតជុកអានេះមែនទេអានេះមែនផ្កាយអញជាផ្កាយរណបអូនឯងចេះណែបងចង់ស្គាល់ផ្ទះអូចេះតើកុំនិយាយយូរពេកមួយថ្ងៃនាំពុកម៉ែមួយថ្ងៃទៅចូលស្រីខ្ញុំតើអូខេណែលោកតាអរគុណឲ្យបានឲ្យជួបគូព្រេងណែនាងអូនឯងអូចេះចាគិតថាទុកនៅលោកតាក៏លោកតាមិនចេះបន្ទុំដែរយើងយកតែបន្ទុំខ្លួនឯងហ្មងណាបងក៏អញ្ចឹងដែរលោកតាយើងសែនហេតុហេតុហ្នឹងច្រកយកទៅផ្ទះទៅយើងតើតាទុកចានហ្នឹងឲ្យផ្ញើចានហ្នឹងចានទុកចានខ្ញុំយកមកឲ្យវិញលោកតានេះនៅខ្ចីលោកតាមិនចេះបន្ទុំទេបាទបាទគូព្រេងបាទបោះវាមែនបាទត្រូវគ្នាទៅត្រីបនសល់ទុកនៅស្លាកស្នាមមនុស្សសាវរីមួយកំប៉េះប៉េះគឺអីអានេះចាននឹងទៅឯងទៅតិចតិចនឹងមានអីទេទៅចានពីរនាក់យើងគេយកនោះបាទឲ្យយើងចាននឹងយើងទៅហើយយើងទឹកផឹកចាននឹងទៅឯងនោះលុយណាអញតែលោកមានលុយមែនហើយសួរអ្នកតាបានលុយយកចៃណាកើតចៃអីកើតចៃអីកើតយកមកចាឯងមកតានឹងលេងអត់មានខោចទៀតទេវើយប្លប់អញណាណាប្លប់អញយកមាញ់យកមាញ់ប្រឡប់ខ្ញុំពីរដងណាប្លប់អញឆ្កែយកមាញ់យកមាញ់ប្រឡប់ខ្ញុំពីរដងមកអានេះងាបានបានឈ្នះវើយអេដោកត្រៃមជុលមកឈ្នះឈ្នះចេញយឺតមែនអាអញពុះមកវិញជាពីអាអើឈ្នះទៀតបែរនេះឈ្នះលហូតបែរនេះប៉ិនចាក់ហ្នឹងវៃមកឈ្នះឈ្នះលហូតនេះឈ្នះហ្នឹងវៃអាចតកែប៉ាយតាំងពីនៅក្មេងក្មេងឈ្នះទៀតអត់ទេអញអេះក្បាលទេអញអេះដែរឈ្នះហេអត់ទេលេងស្រួលមកហេលេងប្លប់គេមិនបាយទេវៃអូកាឈ្នះវាមួយអញពីរអេពីរអញមិនចាក់ដែរចាក់នោះតាអញចាក់នេះលើនេះអេអរអរអេលេងចង់មិនអេសុបួលឡើយលេងខ្ញុំឈ្នះនេះខ្ញុំប្រាប់ថាខ្ញុំឈ្នះខ្ញុំលេងចាប់គូអីអីណាអាយ៉ាទៅកន្លែងវាល្អអូយអាយ៉ាអុយគប់លេងណាណាណាលបោតគេលបោតចេញស្អីហ្នឹង
មានចាញ់ស្អីចាញ់ចាញ់បើខ្ញុំមានដាច់ស៊ីស្រូវអណាទេសោកញោកសោកញោកអីបើលេប៉ៃលៀបឈូងអីមកលេប៉ៃលៀបឈូងយ៉ាងម៉េចទាំងតើអើយម៉ោល្មមល្មមបានណាឈឹមម៉ោនេះមកមានការនិយាយសំប៉ៅមកសំប៉ៅប៉ៃលៀបប៉ៃលៀបឈ្នះលៀបឈូងជាប៉ែនោះហាអត់ទេអត់លេងចូលទេមកលេងដល់ផ្ទះមកលេងដល់ផ្ទះមកដល់ផ្ទះលេងអត់ទេអត់ទេអីដែរលេងឯងមកលេងដល់ផ្ទះយើងដហើយមកមកបានហើយប្រាប់ឲ្យហើយឯងទៅលេងប្រដៃពូនគេទៅឯងនេះប្រដៃគ្នាមានធំខ្លាំងអីអត់ហ្នឹងអាជួយមានសឹកក្បាលពីណាទៅក្បាលពីណាតែមិនទៅក្បាលអញធំស្អីគេធំអីអូបងណាម៉ែងអូមានធំខ្លាំងស្អីឯណាឯងគោមិញឯងងប់មែនគោងប់តែខ្ញុំចង់និយាយពីរឿងថានាងញញងឯងទៅតយតយតែតែម្ដុំក្រោយផ្ទះខ្ញុំស្បែកឯងហីឯងខៃនងភ័យឯងហើយព្រៃនងពៀវវាពៀវតាមិញហៅតយអានេះគេហៅថាបោកប្រាក់ខែឲ្យធម្មជាតិអូនិយាយថាជុះជុះណាឥឡូវនិយាយនេះខ្ញុំនិយាយនឹងមកយើងថាពិភាក្សាគ្នាឲ្យបានត្រឹមត្រូវណាសារនេះអីគេយកមែនអាជ្រុះនេះគាត់ថារឿងចឹងចឹងទេបាយឥឡូវនេះខ្ញុំសូមជម្រាបប្រាប់អ្នកទាំងពីរណាលបងធ្វើប្រគុណអនាម័យដូចខ្ញុំហើយមើលផ្ទះខ្ញុំឥឡូវខ្ញុំមិនដែរជុះពៀវវាពៀវកាទេខ្ញុំធ្វើប្រគុណថាបងពីមុនជុះដូចគ្នាតំធ្វើឆ្នាំហ្នឹងឯនេះណែឆ្កួតសិតឆ្កួតទៅបាត់ជើងឯណានៅក្នុងបន្ទប់ទឹកវាគ្មានសោះបាត់វាខុសបរិយាកាសនេះទៅដាក់ក្រោយកន្លែងព្រាមត្រួតស្ដាប់ឯងឯងក្រៅវាលះហើយខ្យល់បក់មកស៊ីទៀតអូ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 ស្រួលណាអាលះហើយលះហើយពេលទៅម្ដងថ្ងៃមុនស្រែកអូយអូយអូយស្អីស្មៅចាក់គូតអេគូតប៉ុនញោមថាគូតគេឯងឡើយខ្ញុំសូមប្រាប់អ្នកឯងទៅគោរពទៅតែល្មមប៉ាត់ប៉ុណ្ណឹងយើងកុំឆ្លោះគ្នាកុំឲ្យក្លិនស្អុយដល់គេដល់ឯងហើយខ្ញុំរស់នៅចិត្តនឹងខ្ញុំធំខ្លាំងទៅតែកូនខ្ញុំមកពីចុះសមុទ្រឯងឯងតែកូនយើងមកពីចុះសមុទ្រវិញយើងធ្វើឯណាមកប្រគុនមួយតែ 100 ណោះថាប្រគុនឆ្នាំទៀតអូយមីងអើយមានប្រគុនក៏ស្រួលមួយយ៉ាងដែរមានទឹកមានអីស្រួលចាប់តើកូនខ្ញុំមកពីណាវិញកូនខ្ញុំមកពីកូនខ្ញុំមកពីស្រុកគេវិញហើយចាប់កូនមកកាត់មិនកំផាកាត់មិនទៅម៉ែក៏បោតស្លុយម៉ែមិនបាច់ស្ដីអីគាត់ទេពូនេះអត់ថានេះវើយយើងមនុស្សគុំនៅឆ្លោះមួយបីសាយគាត់មិនខ្វល់រឿងអនាម័យអីផងឯងមិនលេងចាញ់តែម្ដងបីសាយនេះប្រែចឹងតាមកវាយវាយវាយអោអោអោវាយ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 គ្នាចុះច្បើញមិនទៅចុះច្បើញទៅចុករុលកុំរត់ទាន់កុំអីងប់កុំអីងប់ខ្ញុំឯងឯងឯងរងឯងមិននឹកកោខ្លោអីមកបានបានលុយម៉ានអើយតែលុយច្រើនទេវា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 ខ្ញុំញ៉ាំមកវាចាំញ៉ាំមកសរុបអាអើយលុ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 យកោខ្ញុំមកអត់ផងលុយអាមកចាំមកចាំណាចាំមកក៏ឲ្យចាំផ្ញើតែលុយមកអីឲ្យតែទៅចុះសមុទ្ររត់ទៅទៅលេងផ្លែងតិចតិចអាយកូននេះអាចអាចស្គុតតិចកូនអីឲ្យកូនឯងទៅចុះទូកសមុទ្រនៅផ្ទះគេកូននេះតែលេងកំ្លែងលេងកំ្លែងវាឈឺអាឯណាក្រាន់តែអាក្រាន់អើយណែអាក្រាន់វាមកនេះហើយណែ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 កូនណាអាក្រាន់នៅណែណែណែអាក្រាន់ស្អីគេណាស្អីបាក់កូនខ្ញុំទៅចឹងធៀតអាក្រាន់បើកូនខ្ញុំទៅអាក្រាន់វាលងទឹកពុតធៀតកូនខ្ញុំមែនណងាយអាក្រាន់ចោលតែអាចើមួយទេអើយធៀតកូនខ្ញុំឡើងម៉ាត់ខៃអូកូនកំបានអីហៅក្លិនអស់អើយកូនងាប់ទៅទីខ្សាច់ហើយដៃក៏កូនខ្ញុំស្លាប់ពូវាដេកទៅវាមកមើលធ្លាក់ទឹកចុះកូនញ៉ាំអាចើមួយតោះហ្នឹងចាំអាចើមក៏វាឈឺដែរមុខខំចាស់ជាងឪខ្ញុំទៀតកូនឥឡូវវាទៅលែទៅទៅអាដឹងអីទេបងតូចអាយអាយនឹងខ្ញុំនៅខ្ញុំមកដឹងកូនរបស់ចាំមកខ្ញុំដឹងថាកូនរបស់មកវិញស្លាប់ព្រោះចាំខ្ញុំមិនឲ្យកូនខ្ញុំទៅទេមកខ្ញុំអាយចឹងដែរប្រំខាត់ខ្ញុំទេកូននៅរៀនសោះខ្ញុំហើយបងឯងហ្នឹងកូននៅរៀនសោះសោះឲ្យកូនចុះទូកចុះសមុទ្រទៅរកស៊ីប្រទេសគេស្គាល់គេកូនចេះអានឯហ្នឹងប្រយ័ត្នប្របាក់ណាឬចំណាក់ស្រុកហ្នឹងទៅប្រទេសគេហ្នឹងមិនងាយទេណាឥឡូវខ្ញុំក៏ឈប់រកស៊ីអាមុខលបនាំមនុស្សទៅធ្វើការចឹងទៀតដែររកតែក្នុងស្រុកយើងហ្នឹងក៏បានក៏មានការងារធ្វើសំណង់ធ្វើអីចឹងទៅយើងចាត់ចែងធ្វើបន់ឲ្យកូនហ្នឹងឯងធ្វើបន់ឲ្យវាទៅយើងណែបញ្ឈប់អារឿងណែប្រើកុមារធ្វើចំណាក់ស្រុកដើម្បីធ្វើការហ្នឹងយើងទៅធ្វើបងគ្នាណាចាបាទអរគុណមករឿងកំ pl ែងក្រៃសិនមកចប់អរគុណដល់លីកាដូដែលបានសហការផ្ដល់សេចក្ដីរបស់ខ្ញុំបាទ